ឬថាមានមន្ត្រីនៅឯក្រសួងការពារជាតិបាទបាទមន្ត្រីនឹងយើងមិនចាំបាច់បញ្ចេញឈ្មោះទេប្រហែលជាគាត់ដឹងខ្លួនគាត់ហើយបាទថាគាត់នឹងចង់ស៊ីសុសរត់ការបាទដោះលែងជនដែលកំពុងតែជាប់ឃុំបាទបាទកំពុងតែជាប់ឃុំចាប់ជនដែលជាប់ឃុំនឹងគឺជាមន្ត្រីប៉ែអឹមទៅទៀត អតីតតែតែឬក៏យ៉ាងម៉េចគាត់ជាពីមុនដូចជាមន្ត្រីប៉ែអឹមតែក្រោយមកដូចជាវរៈសេនីយ៍ត្រីនៃកងយុទ្ធពលខេមរៈភូមិន្ទដែលបម្រើការនៅក្រសួងការពារជាតិដែរបាទបាទហើយឮថាគាត់នៅក្រសួងការពារជាតិហើយឋានៈគាត់ជាវរៈសេនីយ៍ត្រីបាទសេនីយ៍ត្រីបាទប៉ុន្តែអ្នកដែលស៊ីសុសរត់ការឮថាគាត់ជាជំនួយការរបស់ រដ្ឋលេខាធិការអូជំនួយការនេះគាត់ជារដ្ឋលេខាធិការគាត់តែជាជំនួយការទេដែលចង់ស៊ីសុសរត់ការដោះលែងនេះជនដែលត្រូវបានចាប់ខ្លួនដោយអំណាចសាក្រមពីតុលាការហើយអតីតបាទតែប៉ុន្តែគាត់ជាអតីតមន្ត្រីប៉ែអឹមពីមុនប៉ុន្តែក្រោយមកនេះថ្មីៗដែរនេះគឺគាត់បានដូរក្របខណ្ឌមកទៅជាមន្ត្រីកងយុទ្ធពលខេមរៈភូមិន្ទទៅវិញបាទជាកងយុទ្ធពលខេមរៈភូមិន្ទដែលមានឋានៈ ជាវរៈសេនីយ៍ត្រីនៅឯក្រសួងការពារជាតិហើយត្រូវបានចាប់ខ្លួនកាលពីរសៀលថ្ងៃទី 9 ខែមករាឆ្នាំ 2020 ម៉ោងប្រមាណជា4រសៀលនៅចំណុចភូមិតាអុកសង្កាត់វាលស្បូវខណ្ឌច្បងអំពៅរាជធានីភ្នំពេញបាទបាទបន្ទាប់ពីអតីតប៉ែអឹមរូបនេះបាទដែលបានធ្វើឯកសារក្លែងបន្លំជនជាតិកូរ៉េដោយធ្នងទឹក ប្រាក់ចំនួនរហូតដល់ទៅ30ម៉ឺនដុល្លារសហរដ្ឋអាមេរិកហើយបើយោងតាមជនរងគ្រោះដែលជាជនជាតិកូរ៉េគាត់មានសញ្ជាតិខ្មែរលោកលោកស្រីហើយមានប្រពន្ធខ្មែរគាត់បានបង្ហើបនឹងរៀបរាប់ថាកាលពីថ្ងៃទី 14 ខែវិច្ឆិកាឆ្នាំ2010គឺគាត់បានខ្ចីលុយពីឈ្មោះអ៊ុយសុភីឈ្មោះអ៊ុយសុភីនេះគឺជាម្ដាយរបស់ឈ្មោះយឹមផៃភីវិវណ្ណុតដែលត្រូវបានចាប់ឃុំខ្លួននេះឯងហើយនឹងឈ្មោះប៊ុន ជននីដែលជាភរិយារបស់យឹមផៃភីវិវណ្ណុតគឺជនជាតិកូរ៉េរូបនេះបានខ្ចីលុយពីម្ដាយនិងប្រពន្ធរបស់ជននីចំនួន 40,000 ដុល្លារសហរដ្ឋអាមេរិកដែលមានការប្រាក់នោះគឺ 5%ក្នុងមួយខែហើយបន្ទាប់មកជនជាតិកូរ៉េរូបនេះក៏បានសងប្រាក់ទាំងដើមទាំងការចំនួន 160,000 ដុល្លារសហរដ្ឋអាមេរិក ទៅឲ្យប្រជាបំណុលវិញដោយមានលិខិតប្រគល់ឯកសារចុះថ្ងៃទី 14 ខែកុម្ភៈឆ្នាំ 2017 ហើយដោយសារតែគាត់សំអាងថាជាជនជាតិកូរ៉េមិនយល់ពីច្បាប់ទម្លាប់មិនចេះអានអក្សរខ្មែរផងហើយនឹងទុកចិត្តរាប់អានយឹមផៃភីវណ្ណុតដែលត្រូវបានចាប់ខ្លួននេះដូចជាកូនបង្កើតដែលយើងហៅថាកូនធัวកូនធัวនោះបាទទៅឲ្យឈ្មោះ នេះឲ្យកូនធរនេះធ្វើជាសាក្សីសម្រាប់សម្រួលដើម្បីឲ្យឈានទៅដល់ការធ្វើកិច្ចសន្យាបាទក្នុងការប្រគល់ជំពាក់សងបាទតែឈ្មោះយឹមផៃភីវិវណ្ណុតនេះបានខ្លែងលិខិតក្នុងការប្រគល់ឯកសារចុះថ្ងៃទី 14 ខែកុម្ភៈឆ្នាំ 2017នឹងទៅជាចំនួនប្រាក់ដែលត្រូវជំពាក់នោះទូទាត់សរុបចំនួន 30,000 ដុល្លារសហរដ្ឋអាមេរិកទៅវិញហើយដាក់ពាក្យប្តឹងរក្សាការពារដីរបស់ ជនជាតិកូរ៉េដែលគាត់បានដាក់បញ្ចាំនៅពេលដែលខ្ចីលុយនោះថាទៅនៅជំពាក់ចំនួន 140,000 ដុល្លារសហរដ្ឋអាមេរិកទៀតបាទដូច្នេះគឺសងបានតែ 160,000 សហរដ្ឋអាមេរិកទេដែលជនជាតិកូរ៉េនេះបានសងនេះតាមការអះអាងរបស់អ៊ុយសុភីហើយនឹងកូនប្រុសរបស់ខ្លួនយឹមផៃភីវណ្ណុតដែលត្រូវចាប់ខ្លួននេះបាទដូច្នេះហើយទើបឈ្មោះយឹមផៃភីវណ្ណុតនេះ តែជាសាក់សីនៅក្នុងការចុះកិច្ចសន្យាលើលិខិតស្នាមមានផ្ដិតមេដៃមានសាក់សីមានរហូតដល់មេឃុំអតីតមេឃុំជាជ្រោយស្វាយនោះនៅឯស្រុកស្រែអំបិលខេត្តកោះកុងនោះគឺបានទទួលដឹងឮហើយនឹងផ្ដិតមេដៃវៃត្រាត្រឹមត្រូវទៀតផងដែលក្រោយមកគឺឈ្មោះយឹមផៃភីវិវណ្ណុតនេះតាំងខ្លួនឯងទៅជាសហមជ្ឈបំណុលបាទ ដោយសហការជាមួយនឹងម្ដាយនិងប្រពន្ធខ្លួនហើយធ្វើការលក់ជួលបញ្ចាំបាទទៅលើប្លង់ដីផ្ទះបាទដែលជនជាតិកូរ៉េនេះដាក់បញ្ចាំនោះក្នុងក្បាលដីចំនួន 2 កន្លែងអាណោះមួយគឺនៅខេត្តបាត់ដំបងហើយមួយទៀតនៅខេត្តកណ្ដាលដែលជាហេតុធ្វើឲ្យជនជាតិកូរ៉េនេះទាមទារយកប្លង់ដីមកវិញទាមទារមកវិញ
ហើយគេមិនអោយដោយគេសម្អាងថាលុះត្រាតែរកលុយ140,000ដុល្លារសហរដ្ឋអាមេរិកយកមកសងគេទូទាត់ជាមួយគេបានគេអោយបាទក្បាលដីដែលមានចំនួន2ក្បាលដីនៅឯខេត្តបាត់ដំបងមួយហើយនៅខេត្តកណ្ដាលមួយនេះទៅវិញដូច្នេះហើយបានឈានទៅដល់ការប្តឹងប្តល់គ្នាហើយដើមរឿងនឹងវែងឆ្ងាយណាស់លោកស្រីវាមានលក្ខណៈស្មុគស្មាញបន្តិចដែលយើងមិនអាចធ្វើការអត្ថាធិប្បាយឲ្យលម្អិតអស់បានទេនៅក្នុងកម្មវិធីផ្សាយរបស់យើងគាត់តែថាយើងអាចសង្ខេបខ្លីថាដើមរឿងឡើយនោះបាទគឺគេប្តឹងជនជាតិកូរ៉េនេះទេបាទប៉ណ្ងថាគិច្ចវេះមិនសងលុយជំពាក់បាទប៉ុន្តែនៅពេលដែលតុលាការធ្វើការតាមអំណាចសាសក្រមអីផ្សេងផ្សេងសិក្សាអង្គហេតុអង្គច្បាប់គេបានដោះលែងជនជាតិកូរ៉េនេះវិញទៅបាត់ទៅដោយសារតែមិនមានភស្តុតាងតិលហេកោចាក់ច្បាស់ថាគាត់គឺជាអ្នកដែលប្រព្រឹត្តគិច្ចវេះមិនបានសងពីព្រោះគាត់ថាគាត់បានសងរួចហើយបាទប៉ុន្តែគេធ្វើលិខិតថ្លែងចំនួនលុយបាទថ្លែងឯកសារដែលធ្វើឲ្យគាត់នឹងជាប់ក្នុងអន្តរបំណុលរហូតដល់ថាសល់140,000ដុល្លារសហរដ្ឋអាមេរិកទៀតបាទគេក៏ដោះលែងជួយជីកូរ៉េហើយកូរ៉េនេះក៏ចាប់ផ្ដើមបង្ប្តឹងបកត្រឡប់ទៅវិញបាទប្តឹងបកត្រឡប់ទៅវិញហ្នឹងគឺជន់ជាប់ចោតបាទដែលបានប្តឹងជួយជីកូរ៉េហ្នឹងដាក់ឧទ្ទរដល់ពេលទៅដល់សាលាឧទ្ទរឧទ្ទរនារីកោទុកជាអាសាបង់បាទគឺមិនតរឿងក្តីនឹងទេដោយសារអត់មានភស្តុតាងជាក់លាក់ជាក់ច្បាស់ប៉ុន្តែដូច្នេះជួយជីកូរ៉េហ្នឹងបានប្តឹងបកមកវិញចាប់យឹមផៃភីវិវណុតនេះតែម្ដងបាទដឹកបោកនោះដោយសារសំអាងលើឯកសារមួយលោកកតុងឯកសារដែលយើងទទួលបានថាមានឃុំមេឃុំស្វាយជ្រោយនេះបាទជ្រោយស្វាយបាទជ្រោយស្វាយបាទគាត់បានបញ្ជាក់ថាឯកសារនេះមិនដំកល់យ៉ាងម៉េចបាទមិនមានចុះលេខរដ្ឋបាលនៅក្នុងសាលាគុំទេតែមិនប្រកក្តីបាត់ទៅហើយមកចឹងវាមិនប្រក្រៃបាត់ទៅហើយឥឡូវសរុបសេចក្តីមកវិញខ្ញុំសូមជម្រាបសាធារណជនក៏សូមជម្រាបដល់បងប្អូនទាំងអស់ជ្រាបថាយើងគ្រាន់តែឆ្ងល់ទេពេលណាគាត់ជាប់ឃុំហើយឬថាមានមន្ត្រីថ្នាក់ឧត្តមមន្ត្រីទៀតបាទចង់រត់ការបាទចង់រត់ការនៅឬថានៅក្រសួងការពារជាតិដែរដោយសារគាត់ជាមន្ត្រីនៅក្រសួងការពារជាតិក្រសួងការពារជាតិដែរគាត់ជាទាហានដែរអញ្ចឹងបានប្រហែលជាគាត់ស្គាល់អីអីប៉ុន្តែខ្ញុំសុំសំណុំពរអស់លោកមន្ត្រីដែលចង់កាងទៅលើការងារនេះទុកឲ្យតុលាការទុកឲ្យមេធាវីធ្វើការល្អជាងកុំកាងនឹងការងារនេះគឺការងារគឺការងារសម្រាប់មន្ត្រីច្បាប់ដែលអនុញ្ញាតណាអនុញ្ញាតនឹងគិតគូរថាតើគាត់ខុសឬក៏ត្រូវយ៉ាងណានោះខ្ញុំមិនទាន់មានសេចក្តីរាយការណ៍ឬក៏មិនអាចសុំលេខតំណែងតំណងភិក្ខីទាំងសងខាងទាំងសងខាងនោះទេប៉ុន្តែឥឡូវឯកសារយើងទទួលបានប៉ុណ្ណឹងបាទហើយរងចាំថាតើអ្នកណាខ្លាំធំហេនធានាបកគលនេះចាញ់បើតឡាការមិនដោះលែងផងមិនអញ្ចឹងបាទបាទខ្ញុំមានប៉ុណ្ណឹងបាទបាទអរលោកលោកស្រីសូមជម្រាបផងដែរថាជននេះបាទឈ្មោះថាយឹមផៃភីវិវណ្ណុតនេះគឺត្រូវបានចាប់ខ្លួនកាលពីថ្ងៃទី9ខែមករាឆ្នាំ2020ហើយនឹងត្រូវបានបញ្ជូនទៅឃុំឃាំងនៅឯពន្ធនាគារប៉េជេនៅរាជធានីភ្នំពេញដែលត្រូវចោទពីបទក្លែងបន្លំឯកសារប្រព្រឹត្តកាលពីថ្ងៃទី8ខែសីហាឆ្នាំ2015នៅរាជធានីភ្នំពេញតាមបញ្ញត្តិមាត្រា377និង378នៃក្រមព្រហ្មទណ្ឌនៃប្រជាណាចក្រកម្ពុជាយ៉ាងណាក៏ដោយគឺយើងទទួលបានព័ត៌មានថាមេធាវីកាពីក្តីរបស់ជននេះគឺលោកសុកសំអឿនបានដាក់ពាក្យស្នើសុំឲ្យនៅក្រៅឃុំរួចហើយកាលពីថ្ងៃទី10ខែមករា2020ដោយសំអាងទៅលើហេតុនៃអង្គហេតុនិងអង្គច្បាប់មួយចំនួនដូចដែលធានអឹមទទួលបាននៅក្នុងដៃនេះបាទយ៉ាងណាក៏ដោយយើងមិនទាន់ដឹងនៅឡើយទេថាតើសាលាដំបូងរាជធានីភ្នំពេញនឹងសម្រេចថាឲ្យដាក់នៅក្រៅឃុំឬក៏នៅបន្តឃុំដើម្បីរងចាំការកាត់ទោសសម្រេចប្រកាសសាលក្រមជាស្ថាពរបាទ